បងប្អូនទាំងអស់គ្នាថ្ងៃនេះឡើងមកដល់ ភ្នំពើ ភ្នំពពាលភ្នំពពើលនៅស្រុកស្វាយទងខេត្តមាត់ជ្រូកអាងយ៉ាងខ្មែរក្រោមនេះថ្ងៃនេះបានលោកតានាំមកកាប់ដើមថ្នាំពិសេសមួយដែលចាស់ពីដើមគឺក្នុងក្បួនថ្នាំលោកអត់ចោលទេហើយជាបងប្អូនគ្រូគ្រូថ្នាំឬក៏រៀមឆ្បងហើយជាស្គាល់អានេះគេហៅដើមស្រកាស្រែងឬសកាស្រែងឬគេហៅថាដើមឆ្កែស្រែងនេះក្បួនខ្លះគេហៅថាដើមឆ្កែស្រែងនេះបងប្អូនណានេះបងប្អូនមើលបង្ហាញស្លឹកវានេះហើយកម្រមានណានៅនៅនៅខាងស្វាយទងនេះគឺកម្រមានណា បាក់រណា បាក់រោណាឥឡូវឡើងខ្ញុំដើរប្រហែលព្រៃប្រហែលភ្នំដែរឥឡូវទៅបានលោកតាដែលគាត់នៅភូមិស្វាយយល់នេះគាត់ស្គាល់ហើយគាត់ដឹងកន្លែងហើយដើមនេះដូចមិនតាន់មានណាកាប់ទេមែនតា នៅស្អាត នៅស្អាតធេងឥឡូវយើងមកសុំ បើវៀតណាមដេញយកអស់ហើយ ជុំកុំឲ្យគេដឹងបើបើវៀតណាមគេដឹងគេកាប់យកអស់ហើយហើយមានកូនដើមទេណាកូនដើមនេះថ្ងៃណានេះលើងមកលើងយកទៅប្រគេនលោកលោកចង់ដាំដែរគេថាយើងយកទៅដាំនៅវត្តទៅកុំឲ្យវាផុតពូជ ត្រូវ អានេះដើមឆ្កែស្រែងអញ្ចឹងយើងយកពូជយកដើមនេះយកទៅប្រគេនលោកប្រហែលជាដកបានតាម ចាំចាំ យើងយកទៅប្រគេនលោកយកដាំក្នុងវត្តទុកជាហៅថាថ្នាំវាជាឱសថព្យាបាលបានជំងឺ100គុណអានេះ100គុណមានន័យថាវា100មុខជំងឺបងប្អូនណាហើយក្នុងនោះយើងត្រូវផ្សំជាមួយនឹងថ្នាំផ្សេងផ្សេងដើមផ្សេងផ្សេងទៀតប៉ុន្តែបើនិយាយចំពោះមុខវាតែមួយមុខក៏វាប្រើបានច្រើនដែរដើមស្កាស្កាស្រែងឬក៏ដើមដើមឆ្កែស្រែងតាមស្រុកតំបន់នីមួយៗហៅថាដើមឆ្កែស្រែងស្រុកខ្លះហៅដើមស្រកាស្រែងខ្លះហៅថាដើមឆ្កាស្រែងអូអញ្ចឹងនិយាយកុំឲ្យថាអូហៅឈ្មោះខុសគ្នាឈ្មោះនេះឈ្មោះនោះនេះបង្ហាញឲ្យស្គាល់ស្លឹកហើយអាឆ្កែស្រែងនេះមានពីរប្រភេទអានេះតាមដែលខ្ញុំដឹងពីគ្រូខ្ញុំប្រាប់មកដែរមានពីរប្រភេទអានេះដើមឆ្កែស្រែងសណាមានអាឆ្កែស្រែងខ្មៅទៀតអាឆ្កែស្រែងខ្មៅស្លឹកវាអញ្ចឹងដែរប៉ុន្តែវារៀងរៀងកម្ៅកម្ៅបន្តិចហើយដើមវារៀងខ្មៅខ្មៅស្តៀងដើមនេះដែរមើលអញ្ចឹងអញ្ចឹងអានេះហៅដើមឆ្កែស្រែងជាបានបានជំងឺច្រើនមុខឥឡូវនេះបានកូនដើមមួយយើងសុំម្ចាស់ទឹកម្ចាស់ដីអរិយភ្នំព្រៃភ្នំនេះសុំកោះកូនដើមនេះយកទៅប្រគេនលោកទុកដាំឲ្យលោកស្គាល់អីគេមុនលោកពឹងខ្ញុំដែរថាមានកន្លែងណាមានប្រូដើមយកទៅដាំឥឡូវយើងមានទេសុំគ្រូពេជ្រស្ដាច់ឆ្នាំកូនចៅបានបញ្ជួបហើយឆ្នាំពិសេសនៅលើកំពូលភ្នំភ្នំពពាលឥឡូវយកទៅសុំសក់សម្បកសុំកាប់មេយកទៅផ្សំថ្នាំព្យាបាលជំងឺឲ្យបងប្អូនដែលគាត់ត្រូវការហើយក៏សុំកូនដើមពីរដើមយកទៅដាំនៅវត្តមួយដាំនៅផ្ទះមួយទុកជាឲ្យកូនចៅចំនួនក្រោយស្គាល់ដើមថ្នាំបុរាណខ្មែរយើងបាទហ្នឹងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនា